ែលត្រង់ចាំព្រះសុគ្រីស្ទទីបញ្ជូនព្រមក៏បានយកបំផាំងរបស់បានអប្រពន្ធរួចហើយត្រង់បានកាច់បំផាំងដោយមានព្រះបន្ទូលថានេះហើយជារូបកាយរបស់ខ្ញុំដែលកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទៅជាសេចក្តីរំលឹកពីខ្ញុំចុះក្រោយបានបរិភោគរួចហើយលោកព្រមក៏យកទៅបែបដូចខ្ញុំដែរដែលមានព្រះបន្ទូលថាពេលនេះជាពេលនៃសញ្ញាថ្មីដែលនៅជាប្រពន្ធខ្ញុំដែលបានបង្ហូរមកលោកបាបអ្នករាល់គ្នាចូលធ្វើដូច្នេះរាល់វេលាណាដែលអ្នកផឹកទុកជាសេចក្តីរំលឹកពីខ្ញុំចុះបាទនៅវេលាណាដែលកូនទាំងអស់គ្នាបានបរិភោគនំប៉ាំងនេះហើយផឹកពីបែបនេះលោកមានឈ្មោះថាកូនទាំងអស់គ្នាបានប្រកាសពីសេចក្តីសុគតរបស់ផងបងចាស់រហូតដល់ទ្រង់ទៀតមកវិញកូនសូមអរគុណព្រះកូនសូមអធិដ្ឋាននៃសេចក្តីអធិដ្ឋានដែលព្រះបានបង្រៀនអោប្រពៃតាដែលយើងខ្ញុំដែលគង់នៅឋានសួគ៌អើយសូមឲ្យព្រះនាមទ្រង់បានបរិសុទ្ធសូមឲ្យរីកទ្រង់បានមកដល់សូមឲ្យផាតៃត្រង់បានសម្រេចនៅលើផែនដីដោយនៅឋានសួគ៌ដែរសូមប្រទានអាហារដែលយើងខ្ញុំត្រូវការនៅថ្ងៃនេះសូមអត់ទោសសេចក្តីកំហុសរបស់យើងខ្ញុំដូចជាយើងខ្ញុំបានអត់ទោសអអ្នកដែលធ្វើខុសនឹងយើងខ្ញុំដែរសូមគំនុំយើងខ្ញុំទៅក្នុងសេចក្តីរំលាយតែសូមប្រោះឲ្យយើងខ្ញុំរួចពីសេចក្តីក្រវិញបិទរាជវិជិត្រអតិថិពលផងត្រង់នៅអកាលជានិច្ចអាមែនThank you.
ព្រះរាជបុត្រានិងព្រះវិញ្ញាណរបស់សត្វអាមែនយើងមិនត្រឹមកម្មវិធីនៅជំនាញមានឈាមពិសេសហូរមកក្នុងបាទ